សួស្តីកូនទាំងអស់គ្នាខានជួបមួយវីដេអូអ្នកគ្រូច្រើនថ្ងៃហើយថ្ងៃនេះគឺយើងមករៀនអំពីកាត់សរសេរកសកដល់សងយើងរៀនសរសេរ5តួសិនអញ្ចឹងណាក្នុងវីដេអូហ្នឹងអញ្ចឹងកូនកុំភ្លេចជួយចុច Subscribe នៅខាងក្រោមវីដេអូអ្នកគ្រូម្នាក់មួយផងណាតើឥឡូវកុំឲ្យខាត់ពេលយូរយើងចាប់ដើមទាំងអស់គ្នាកូនរៀនសរសេរតាមអ្នកគ្រូលើអ្នកគ្រូសរសេរអក្សរឲ្យរៀងធំអញ្ចឹងស្រួលមើលទាញចុះក្រោមបិចវារៀងអត់សូវចេញទាញមកខាងស្ដាំទាញចុះក្រោមមួយទៀតហើយដាក់សក់សកលើចូលដល់អក្សរទី2តួទី2គឺអក្សរខយើងគួចចឹងមកហើយទាញឡើងលើអក្សរខឥឡូវយើងទាញដល់អក្សរកកូនចំណាំថាវាស្តៀងនឹងអក្សរកដែរទេគឺទាញចុះក្រោមទាញពីឆ្វេងទៅស្ដាំទាញចុះមកក្រោមដាក់ជើងវាបន្តិចហើយដាក់សក់អក្សរកលើអក្សរខអ្នកគ្រូដាក់មកខាងក្រោមអក្សរខកូនគួចវាចន្តិចមកហើយចុះក្រោមហើយកូនទាញទៅខាងស្ដាំទាញឡើងលើដល់ត្រឹមហ្នឹងហើយយើងដាក់សក់វាមួយតបមកទាញទៅនេះហើយឡើងលើដាក់សក់អក្សរខចូលដល់អក្សរងកូនគួចមួយយាយមកចុះក្រោមឡើងលើបន្តិចចុះក្រោមឡើងលើគួចចេញមកក្រៅហើយកវាយាយមកអក្សរងអញ្ចឹងកូនមើលណាកខកខងនេះគឺជាការសរសេរអក្សរ5តួនៅក្នុងវីដេអូនេះអញ្ចឹងវីដេអូនេះផងនេះគឺសម្រាប់កូនកុមារទូចអញ្ចឹងដែលមិនទាន់ចេះសរសេរចាឥឡូវអ្នកគ្រូសរសេរឲ្យលឿនមួយទៀតម្ដងទៀតសកកូនអាចដាក់សក់ត្រង់ចេះក៏បានដែរតែគ្រាន់តែវាទៅស្អាតអញ្ចឹងណាបើសម្រាប់កូនក្មេងទូចដំបងអាចទេអញ្ចឹងបានសកយើងអាចដាក់សក់ដូចអក្សរកនេះក៏បានដែរអ្នកគ្រូសេអក្សរតកលើកអក្សរខឥឡូវកូនពិបាកក្នុងការទាញគួចដបងនេះកូនអាចគ្រាន់តែទាញវាចុះក្រោមសិនមកហើយចាំយើងមកគួចវិញក៏បានដែរមកទាញឡើងលើទៅលើនេះដាក់កាត់សក់មួយទាញពីក្រោមចែទៅលើដាក់សក់មួយអក្សរខហើយអក្សរងយើងអាចទាញចេះសិនមកក៏បានដែរគួចចេញក្រៅឡើងលើហើយចាំមកគួចចេះអក្សរងអញ្ចឹងកូនរៀនសរសេរឲ្យបានច្រើនដងទៅមកទៅដើម្បីឆាប់ចេះឆាប់ចាំឥឡូវអ្នកគ្រូសរសេរទូចបែបអ្នកស្នឹកអញ្ចឹងណាសកខកខអក្សរងចឹងនេះកខកខងហើយកតំណាងដោយសត្វអីខតំណាងសត្វអីកតំណាងសត្វអីគឺនៅក្នុងវីដេអូមុនអ្នកគ្រូមានហើយចឹងកូនអាចទៅរើវីដេអូមុនបានអញ្ចឹងយើងសាកអានហើយកកង្កែបខខ្លាកគោខឃ្មុំងងាវចាអញ្ចឹងកូនរៀនសរសេរ5តួក្នុងមួយថ្ងៃនោះឲ្យស្នឹក5តួនឹងសិនទៅចាំយើងតអក្សរ5តួទៀត
នៅវីដេអូក្រោយឬក៏កូនសរសេរថ្ងៃហ្នឹង5តួស្អែកឡើងខ្ញុំសរសេរ5តួទៀតសរសេររាប់ទៅឲ្យបានចាំឲ្យបានច្រើនដងទៅឆាប់ចេះឆាប់ចាំចឹងក្នុងវីដេអូនេះអ្នកគ្រូមានតែប៉ុណ្្នឹងទេចឹងយើងជួបគ្នានៅវីដេអូក្រោយទៀតចាបាយបាយ